បាទ សួស្តីបងប្អូនទាំងអស់គ្នាបាទហើយក៏សូមស្វាគមន៍ដែរបាទសម្រាប់ការចូលមកកាន់ channel របស់ខ្ញុំសាជាថ្មីបាទហើយសម្រាប់វីដេអូមួយនេះខ្ញុំនឹងធ្វើការបង្ហាញបាទទៅកាន់បងប្អូនទាំងអស់គ្នាបាទសម្រាប់បងប្អូនដែលបានឆាតមកសួរខ្ញុំហើយបងប្អូនខ្លះក៏បាន comment សួរខ្ញុំណាក៏សួរថាតើមូលហេតុអីមួយរយៈនេះគឺ app មួយនេះគឺអត់អាចបញ្ចូលទឹកប្រាក់បានអញ្ចឹងណាបាទហើយសម្រាប់ app មួយនេះចាំតិចទៀតខ្ញុំនឹងធ្វើការបញ្ជាក់ទៅកាន់បងប្អូនគ្នាហើយសម្រាប់ app មួយនេះគឺខ្ញុំរកបានណាគឺខ្ញុំរកបានដូចជា$200ជាងហីបាទដោយសារតែខ្ញុំបានធ្វើការវេលុយរបស់ខ្ញុំនេះចូលទៅកាន់គណនីរបស់ខ្ញុំផ្សេងទៀតអញ្ចឹងហីឥឡូវហ្នឹងគឺខ្ញុំទុកតែ$70ទេនៅក្នុង wallet មួយនេះបាទហើយខ្ញុំចង់បញ្ជាក់ថាសម្រាប់ app មួយនេះវាគឺជា wallet បាទដែលបាក់ផាតទៅលើ True Money វិញឬក៏ ABA អញ្ចឹងបាទមានន័យថាវាគឺជា wallet សម្រាប់ធ្វើការផ្ទុកលុយដែលអាចឲ្យយើងធ្វើការបញ្ចូលទឹកប្រាក់ក៏បានបាទបញ្ចូលការទូរស័ព្ទដៃណាហើយយើងក៏អាចធ្វើការយកទៅទិញទំនិញផ្សេងក៏បានឬក៏យើងយកនេះបាទបងប្អូនគ្នាយើងអាចយកទៅញ៉ាំអាហារផ្សេងបានដែលហាងផ្សេងហ្នឹងបានធ្វើការសហការជាមួយនឹង app Payluy មួយនេះបាទបងប្អូនគ្នាបាទសម្រាប់បងប្អូនដែលចង់ធ្វើការចុះឈ្មោះជាមួយនឹង app មួយនេះបងប្អូនគ្នាអាចមើល link នៅខាងក្រោមវីដេអូបានបាទដោយសារតែវីដេអូមួយនេះខ្ញុំមិនធ្វើការបង្ហាញទៅកាន់បងប្អូនគ្នាបាទពីរបៀបនៃការចុះឈ្មោះទេបាទដោយសារតែខ្ញុំបានធ្វើការបង្ហាញពីរបៀបនៃការចុះឈ្មោះដូចជា2វីដេអូដែរហើយបាទបើសិនជាបងប្អូនគ្នាចង់បាទដឹងពីរបៀបនៃការចុះឈ្មោះជាមួយនឹង app មួយនេះបងប្អូនគ្នាអាចមើល link នៅខាងក្រោមវីដេអូបាទខ្ញុំនឹងធ្វើការដាក់ link ណាបាទឥឡូវបងប្អូនគ្នាបាទឥឡូវខ្ញុំសូមបញ្ជាក់តិចសិនសម្រាប់ការបញ្ចូលទឹកប្រាក់ហ្នឹងគឺមួយរយៈមុនគឺយើងមិនអាចបញ្ចូលបានទេបាទដោយសារតែខាងក្រុមហ៊ុនបានធ្វើការអាប់ដេតថ្មីណាកំពុងអាប់ដេតអញ្ចឹងយើងមិនអាចធ្វើការបញ្ចូលទឹកប្រាក់បានទេឥឡូវនេះបើសិនជាបងប្អូនគ្នានៅតែបញ្ចូលទឹកប្រាក់មិនបានទៀតបងប្អូនគ្នាគឺត្រូវតែចូលទៅកាន់បាទ App Store ឬក៏ Play Store ឥឡូវខ្ញុំនឹងធ្វើការបង្ហាញតិចសិនបាទហើយសម្រាប់ទូរស័ព្ទដៃរបស់ខ្ញុំហ្នឹងគឺទូរស័ព្ទដៃ Android អញ្ចឹងខ្ញុំចូលទៅកាន់ Play Store ហើយសម្រាប់បងប្អូនដែលប្រើប្រាស់នៅទូរស័ព្ទដៃ iOS ណាបងប្អូនគ្នាអាចចូលទៅក្នុង App Store ទៅបាទឥឡូវយើងចូលមកហើយនេះបងប្អូនគ្នាយើងគ្រាន់តែធ្វើការបំពេញពាក្យថានេះយើងចូលកន្លែងនេះណាយើងបំពេញពាក្យថា Payluy នេះយើងចូលមកបំពេញ Payluy មកគឺនៅត្រង់ចំណុចនេះគឺវាឲ្យយើងធ្វើការអាប់ដេតហើយបាទខ្ញុំមួយរយៈគឺខ្ញុំអត់អាចបញ្ចូលបានដែរបាទដោយសារតែខ្ញុំមិនទាន់បានធ្វើការអាប់ដេតទៅលើ version របស់ Payluy អញ្ចឹងណាបាទហើយតាំងពីទៅការបញ្ចូលទឹកប្រាក់គឺបាទគឺមានការអាប់ដេតគឺយើងអាចបញ្ចូលបានទាំងមាត់ phone មួយទៀតបាទប៉ុន្តែគ្រាន់ថាឥឡូវហ្នឹងជាក់ស្ដែងគឺយើងមិនទាន់មានទេបាទគឺយើងមានតែ smart ហើយនិង sim card តែប៉ុណ្ណោះបាទឥឡូវខ្ញុំនេះតិចសិនបាទខ្ញុំបង្ហាញបាទសម្រាប់បងប្អូនដែលចង់ធ្វើការយក link ខ្លួនឯងយកទៅណែនាំទៅកាន់សមាជិកយើងចុចលើគណនីរបស់យើងមកបន្ទាប់មកយើងនឹងឃើញកន្លែងនេះបាទយើងឃើញយើងចុចមកកន្លែងនេះហ្នឹងហើយយើងអាចធ្វើការ copy លេខកូដរបស់យើងក៏បានយើងអាចធ្វើការចុច share កន្លែងនេះក៏បានដែរណាយើងអាចធ្វើការចែកម្លែកទៅកាន់តាម Telegram Facebook បាទឬក៏ឆាតអីផ្សេងជាច្រើនទៀតណាយើងអាចធ្វើការនេះបានយើងអាចធ្វើការ share ទៅបានបាទប៉ុន្តែឥឡូវនេះបងប្អូនដែលចង់ដឹងពីរបៀបនៃការចុះឈ្មោះនិងរបៀបអីផ្សេងអាចមើលវីដេអូខាងក្រោមទៅបាទខាងក្រោមវីដេអូហ្នឹងទៅបាទឥឡូវខ្ញុំបញ្ជាក់ពីរបៀបនៃការបញ្ចូលការទូរស័ព្ទដៃសិនបាទយើងចុចកន្លែងនេះបាទបន្ទាប់មកកន្លែងនេះបងប្អូនគ្នាប្រហែលជាឃើញបាទឃើញទេគឺមាន cell card មួយហើយនិង smart មួយនៅត្រង់ចំណុចនេះគឺគេអាចបញ្ជាក់នៅខាងក្រោមទៀតបាទអ្នកអាចបញ្ចូលអ្នកអាចបដូរលេខទូរស័ព្ទនេះដើម្បីបញ្ចូលទៅកាន់អញ្ចឹងមានន័យថាយើងអាចបញ្ចូលទៅកាន់លេខទូរស័ព្ទដៃផ្សេងទៀតបានណាយើងមិនមែនថាបញ្ចូលបានតែទូរស័ព្ទដៃយើងបានធ្វើការចុះឈ្មោះជាមួយនឹង app មួយនេះទេបាទឥឡូវឧទាហរណ៍ថាអញ្ចឹងឥឡូវយើងចុចយើងអាចបញ្ចូលការទៅណាឥឡូវមើលសម្រាប់ខ្ញុំណាបាទនេះលេខខ្ញុំដែលខ្ញុំបានធ្វើការបញ្ចូលជាប្រចាំហ្នឹងគឺខ្ញុំបញ្ចូលលេខនេះណាបាទបន្ទាប់មកយើងអាចធ្វើការរើសមកព្រោះ smart វាលោតនៅត្រង់ចំណុចនេះបើយើងចង់បញ្ចូល$1ឬក៏$2រហូតដល់$50យើងចង់បញ្ចូលមួយណាក៏បានដែរឥឡូវឧទាហរណ៍ថា$1ណាបើយើងចុចចុងមកបន្ទាប់មកគេឲ្យយើងបញ្ជាក់ហើយយើងចុចលើបញ្ជាក់មកបន្ទាប់មកយើងគ្រាន់តែនេះធ្វើការបំពេញនៅលេខកូដចំនួន6ខ្ទង់ដែលយើងបានធ្វើការបំពេញណាសម្រាប់លេខកូដចំនួន6ខ្ទង់នេះខ្ញុំជឿថាបងប្អូនអរគ្នាប្រហែលជាយល់ហើយបាទដោយសារតែនៅពេលដែលយើងធ្វើការចុះឈ្មោះជាមួយនឹង app មួយនេះគឺយើងត្រូវធ្វើការបំពេញបាទគឺយើងត្រូវធ្វើការដាក់នៅលេខកូដចំនួន6ខ្ទង់របស់យើងអញ្ចឹងហើយយើងគ្រាន់តែយកលេខកូដចំនួន6ខ្ទង់ហ្នឹងយកមកបំពេញនៅត្រង់ចំណុចនេះមកគឺយើងអាចធ្វើការ
bàបញ្ចូលទឹកប្រាក់បានហើយបើមិនថាដោយសារតែខ្ញុំធ្វើការបញ្ចូលទឹកប្រាក់រួចរាល់អស់ហើយអញ្ចឹងខ្ញុំមិនធ្វើការដាក់លេខកូដចំនួន6ខ្ទង់ខ្ញុំម្ដងទៀតទេបាទដោយសារតែ smart បងប្អូនអ្នកគ្នាប្រហែលជាដឹងហើយគឺយើងបញ្ចូលតែ$1គឺយើងអាចប្រើរហូតដល់មួយអាទិត្យឯណោះបាទហើយណាមួយខ្ញុំប្រើ Wi-Fi ចេះទៀតគឺ SIM របស់ខ្ញុំប្រើដូចអត់ដែលអស់ទេនេះឥឡូវយើងចូលមកកន្លែងប្រវត្តិនេះមកបងប្អូនអ្នកគ្នានឹងឃើញនេះឃើញទេការចុះឈ្មោះហ្នឹងឥឡូវគឺបានលុយតិចទេវាអត់ដូចមុនណាមុនគឺ10សេន10អីណោះបាទឥឡូវហ្នឹងគឺអត់ទេមាន5សេន7សេនឬក៏3សេនហើយនេះការបញ្ចូលទឹកប្រាក់ហ្នឹងគឺខ្ញុំបញ្ចូលម្សិលមិញបាទគឺ$1នេះបងប្អូនគ្នាប្រហែលជាឃើញគឺ$1គឺយើងបញ្ចូលនៅម៉ោងប្រហែលអីម៉ោងប្រហែលគឺគេបានបញ្ជាក់នៅត្រង់ចំណុចនេះតែម្ដងនេះឃើញទេគឺគេបានបញ្ជាក់របស់យើងនៅត្រង់ចំណុចនេះហើយបាទអញ្ចឹងបងប្អូនគ្នាអាចធ្វើការបញ្ចូលទឹកប្រាក់បានធម្មតាវិញហើយបើសិនជាបងប្អូនគ្នាចង់ដឹងពីរបៀបនៃការបញ្ចូលទឹកប្រាក់ឬក៏ដកលុយអីផ្សេងចាំមើលយើងរងចាំទៅលើ app មួយនេះគេធ្វើការអាប់ដេតរួចរាល់ណាព្រោះដោយសារមានបងប្អូនខ្លះគាត់ចង់ដឹងថាតើយើងដកលុយចេញពី app ហ្នឹងដកដោយរបៀបណាអីរបៀបណាអញ្ចឹងទៅហើយបងប្អូនគ្នាប្រហែលជាដឹងហើយបាទសម្រាប់ app នេះគឺជា app ដែលថ្មីអញ្ចឹងហើយការអាប់ដេតគឺមានមួយដំណាក់កាលយើងមិនអាចធ្វើការសម្រុកបានទេណាបងប្អូនគ្នាឥឡូវហ្នឹងការបញ្ចូលទឹកប្រាក់គឺយើងបញ្ចូលបានហើយការយកលុយនេះយកទៅញ៉ាំអាហារអីផ្សេងគឺយើងមានខ្លះដែរហើយណាគឺនៅមានតែដៃគូសហការដើម្បីធ្វើការដកលុយតែប៉ុណ្ណោះតាមក៏ប៉ុន្តែខ្ញុំគិតថាយើងមិនចាំបាច់ធ្វើការដកនាំតែខាតថ្លៃសេវាទេបាទដោយសារតែនៅក្នុងនេះគឺជា wallet ស្រាប់ហើយយើងអាចធ្វើការយកលុយនេះចាយវាយផ្សេងហ្នឹងក៏បានដែរណាគឺវាមិនខុសទាស់អីត្រង់ចំណុចណាទេណាបាទឥឡូវបងប្អូនអ្នកគ្នាខ្ញុំគិតថាវីដេអូមួយនេះខ្ញុំបញ្យល់ទៅកាន់បងប្អូនអ្នកគ្នាដូចជាអស់ដែរហើយបាទប៉ុន្តែបើសិនជាបងប្អូនអ្នកគ្នានៅមានចម្ងល់ត្រង់ចំណុចណាណាបាទបងប្អូនអ្នកគ្នាអាចធ្វើការ comment បាននៅខាងក្រោមវីដេអូមួយនេះឬក៏បងប្អូនគ្នាអាចធ្វើការឆាតមកកាន់ខ្ញុំផ្ទាល់ក៏បានដែរហើយខ្ញុំសូមបញ្ជាក់ដែរបាទសម្រាប់ការឆាតមកណាដោយសារតែខ្ញុំមិនអាចធ្វើការឆ្លើយតាន់ពេលវេលាទេបាទដោយសារតែមានបងប្អូនច្រើនគាត់បានឆាតមកសួរខ្ញុំបាទទាំង Telegram បាទទាំង Facebook page បាទទាំង Facebook របស់យើងហ្នឹង Messenger ហ្នឹងគឺមានច្រើនអញ្ចឹងហើយជួនកាល Messenger ហ្នឹងគឺលោតទៅកន្លែង spam អីជាដើមណាអញ្ចឹងបើសិនជាខ្ញុំធ្វើការឆ្លើយតបទៅកាន់បងប្អូនគ្នាមិនទាន់ពេលវេលាបាទសូមបងប្អូនគ្នាអភ័យទោសផងបាទកុំធ្វើការប្រកាន់ដោយសារតែខ្ញុំមិនអាចធ្វើការឆ្លើយទាន់ពេលវេលាទេណាបាទឥឡូវបងប្អូនគ្នាបាទសម្រាប់វីដេអូមួយនេះខ្ញុំនឹងបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទបើសិនជាបងប្អូនគ្នាមានចម្ងល់អាចធ្វើការសួរបន្ថែមទៀតបានបាទអូខេអញ្ចឹងវីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះតែម្ដងបាទ